តម្លៃថ្លៃដោយក្របពេកអញ្ចឹងសត្វពស់ថ្លាន់ដែលជាប្រភេទពូជកម្រស្ទើរតែដាច់ពូជទៅហើយសត្វពស់ថ្លាន់ពណ៌ខៀវគឺជាប្រភេទពូជដែលកម្រត្រូវបានគេហៅជាភាសាអង់គ្លេសថា Blue Green in a Python ពស់ថ្លាន់ប្រភេទនេះគឺមានតម្លៃចិត្ត44លានដុល្លារថ្លៃបំផុតលើពិភពលោកប្រភេទពស់ថ្លាន់នេះគឺគ្រប់ដណ្ដប់ទៅដោយស្បែកពណ៌ខៀវភ្លឺលាយឡំពណ៌បៃតងភ្លឺឬមួយក៏សភ្លឺនិងផ្នែកហែកពណ៌ទឹកប្រាក់ប្រភេទពស់ថ្លាន់នេះគឺអាចរកបាននៅក្នុងប្រទេសឥណ្ឌូនេស៊ីកោះញូវហ្គីនីនៃប្រទេសអូស្ត្រាលីវាគឺជាប្រភេទសត្វចិញ្ចឹមដែលមានប្រជាប្រិយភាពសម្រាប់អ្នកដែលស្រឡាញ់ពស់ថ្លាន់វាមិនបណ្ដាលឲ្យមានគ្រោះថ្នាក់នោះទេប្រភេទពស់ថ្លាន់នេះគឺត្រូវបានគេចាត់ទុកថាគឺជាពូជសត្វដែលកម្រស្ទើរតែដាច់ពូជទៅហើយដូច្នេះហើយទើបវាមានតម្លៃថ្លៃដោយគ្រាប់ពេជ្រអញ្ចឹង